ណណាណៃណាបងមកបាទអូបាទអីខ្លាប់អានេះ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 លខិនលខិនបាទបងនេះនេះនេះអីលខិនលខិនមួយរៀលមួយទី3 4នោះអានេះមួយទៀតនេះណាយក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 ឲ្យមកព្រៀបធៀបនេះផងនេះណានមួយទៀតហ៎បងទីមួយទៀតណាជើងនេះចាយកយកយកឲ្យមកព្រៀបណានជើងបងចូលឲ្យភ្លៀងបងមិនទេបង